អគរហើយប្រទេសជប៉ុនតែម្ដងគណៈប៉មួយនៅជប៉ុនទទួលបានជ័យជំនះធំធេងបំផុតក្នុងការបោះឆ្នោតសាភីបន្ទាប់ពីលោកបាស៊ុនហ្ស៊ូអាបេទទួលមរណភាពដោយការលួចធ្វើឃាតសវាកុមប្រេមតវលមកកាន់នេតិព័រមៀនថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Stangda គណៈកម្មាធិការនំនាជប៉ុនទទួលបានជ័យជំនះធំធេងបំផុតក្នុងប្រវត្តិសាស្ត្រក្នុងការបោះឆ្នោតសភាក្រុមជំរោះដែរគំពុងការណំនាជរបស់ប្រទេសជប៉ុនបានទទួលជ័យជំនះយ៉ាងធំធេងនៅក្នុងការបោះឆ្នោតសភាទាន់ពោះកាលពីថ្ងៃអាទិត្យទី10ខែកកដាកន្លងទៅគណៈបកប្រជាធិបតេយ្យសេរី LDP អាចណេះបានចរើនជាងពេលកណាល់អាសនៈដោយមិនចាំបាច់មានចំនួនពីដៃគូ សម្ព័ន្ធភាពរបស់ខ្លួនគឺគណៈបកអង្គមៃតੋនោះទីលោកនាយករដ្ឋមន្ត្រីគីស៊ីដាវូមីអូបានបាកាលពីយប់ថ្ងៃអាទិត្យបាននិយាយថាលោកអរគុណចំពោះលັດផលមួយនេះលោកសន្យាថានឹងដោះស្រាយបញ្ហាធំបំផុតដែលប្រទេសកម្ពុជាមុខរួមទាំងជំងឺរាតត្បាតការលុកលុយរបស់រុស្ស៊ីលើទឹកដីអ៊ុយក្រែននិងដំឡែកតំណែងកើនឡើងផងដែរ លោកក៏បានបដាញ្ញាផងដែរថានឹងធ្វើឲ្យសេដ្ឋកិច្ចជប៉ុនរស់ឡើងវិញខ្លាំងខ្លាកម្លាំងប្រឆាំងដ៏សំខាន់គឺគណៈបពប្រជាធិបតេយ្យបាធម្មនិញបានបាត់បង់អាសនៈនៅក្នុងសភាជាន់ខ្ពស់ក្រោមការកាន់កាប់របស់មេដឹកនាំថ្មីគឺលោកអៃហ្ស៊ូមីកេនតាក្រុមចម្រុះដែលកំពុងកាន់កាប់អំណាចគឺគណៈប២ផ្សេងទៀតគឺនិផុងអៃជីជប៉ុន Innova Passion Party និងគណៈបកប្រជាធិបតេយ្យដើម្បីប្រជាជនបានគាំទ្រការកែប្រែរដ្ឋធម្មនុញ្ញនិងបានបានរួមគ្នាឥឡូវនេះពួកគេគ្រប់គ្រងច្រើនជាង2ភាគ3នៃអាសនៈរបស់សភាសំឡេងភាគច្រើន2ភាគ3គឺចាំបាច់នៅក្នុងសភាទាំងពីរដើម្បីរៀបចំការធ្វើប្រជាមតិជាតិលើសំណើវិសោធនកម្មមួយ ALDP គឺថារដ្ឋធម្មនុញ្ញឆ្នាំ1957ដែលមិនធ្លាប់ត្រូវបានធ្វើវិសោធនកម្មគួតែកែប្រែឲ្យសមស្របទៅនឹងសម័យកាលគូបញ្ជាក់ផងដែរថាការបោះឆ្នោតនេះត្រូវបានធ្វើឡើងតែពីថ្ងៃប៉ុណ្ណោះបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីលំដាប់កំពូលរបស់ជប៉ុនលោកស៊ុនស៊ូអាបេត្រូវបានគៀតតកលបបាញ់ប្រហារសំឡាប់ប្រជាជីវិត ក្នុងអំឡុងពេលខោសនាបាឆណោតកាលពីថ្ងៃស្អប់លោកគីស៊ីដាបានហៅទៅវើនេះថាជាបាញ់หาប្រជុំហឹងសាចំពោះលទ្ធិប្រជាធិបតេយ្យរបស់នៃប្រទេសជប៉ុនប្រភពពីអាន HK អញ្ចឹងបងប្អូនអោកគ្នាបាគណៈប៉ដែលឈ្នះឆ្នោតលឹះលប់នេះគឺគណៈប៉របស់លោកបាអ៊ស៊ីនស៊ូអាបេនេះអញណប្រិមတ်បាអ៊ស៊ីនស៊ូអាបេនេះអញអញ្ចឹងគណៈប៉គាត់បានឈ្នះ បាទសំឡេងឆ្នោតធុំធីងបាទសម្រាប់ការប្រគំប្រជែងរបស់ឆ្នោតបាទសភាជន់គួសគាត់ថាឆ្នះនេះគឺឆ្នះ pluk ទឹក pluk ដីតែម្ដងបាទឆ្នះ pluk ទឹក pluk ដីតែម្ដងអញ្ចឹងបងប្អូនអត់គ្រាតេតោងតនឹងបាទអត្ថាបតព័រមៀនបងប្អូនក៏មានតែប្រភេទណឹងដែរបាទពេញចិត្តនៅការផលិតជាវីដេអូនោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័រមៀនថ្មីៗជាបន្តបន្តទៅទៀតនៅក្នុងដាញ់ជាចុងក្រោយបាទសូមជម្រាបលា